ថ្ងៃនេះគឺថ្ងៃទី8ខែកញ្ញាឆ្នាំ2022ជាងកំពុងតែសកម្មមកមានញឹកដៃជើងដើម្បីចាក់សាបក្នុងសាលាឆាន់ឲ្យហើយតាន់ប្រើការបន់កាន់បិណ្ឌវេនខាងមុខនេះវេនបិណ្ឌវេនទី1គឺថ្ងៃទី11ខែកញ្ញាឆ្នាំ2022ថ្ងៃនេះថ្ងៃទី8ហើយអញ្ចឹងនៅសល់3ថ្ងៃទៀតដល់បន់កាន់បិណ្ឌអញ្ចឹងថ្ងៃនេះជាងបខំធ្វើម៉េចឲ្យចាក់សាបឲ្យហើយចាក់សាបហើយគឺអាចប្រើប្រាស់បានហើយតាន់បន់កាន់បិណ្ឌខាងមុខដោយសារតែនៅវត្តកោយ៉ាន័យទូហត់ជុំនឹងគឺអត់មានសាលាអីផ្សេងដើម្បីប្រើប្រាស់ទេអត់មានទាំងស្រុងសាលាផ្សេងមានប៉ុន្តែសាលានមស្ការរាល់ថ្ងៃបន់ទៀនតូចធំផ្សេងផ្សេងមានតែសាលាមួយខាងនោះយើងមើលទៅឃើញជាងជាងហ្នឹងប៉ុន្តែវាតូចអញ្ចឹងប្រសង់សម្ដែងធម៌នៅខាងហ្នឹងទៅប៉ុន្តែអត់មានកន្លែងឆាន់និងកន្លែងទទួលតិយធម៌អញ្ចឹងបានធ្វើក្នុងសាលាឆាន់នេះឲ្យតាន់ដើម្បីយកកន្លែងហ្នឹងដើម្បីបានពិភពសង់លោកឆាន់នៅខាងក្នុងសាលាឆាន់ក៏ដូចជាកន្លែងទទួលតិយធម៌ផ្សេងផ្សេងបើមិនអញ្ចឹងទេស្ទះហើយហើយមិនអាចឆាន់នៅរោងកន្លែងណាផ្សេងបានទេពីព្រោះវាភ្លៀងបើអីមកវាសាច់លហេលហាចញាតិញោមក៏រោងកន្លែងអង្គុយមិនឃើញឲ្យទៀតហ្នឹងហើយអញ្ចឹងសាលាឆាន់នេះគឺនៅខ្វះខាតថវិកាទាំងស្រុងខ្វះខាតថវិកាច្រើនមែនទេប្លង់សេយើងចាក់រួចហើយប្លង់សេសាលាឆាន់អញ្ចឹងអាចការពារភ្លៀងការពារខ្យល់អីបានហើយនៅឡាយតែចាក់សាបយើងចាក់សាបហើយប៉ុន្តែនៅទៀតនៅបូកអញ្ចឹងនៅកអត់ជុំវិញទាំងអស់ក៏ដូចជានៅសម្អាតបិទកូរ៉ូនៅភ្លើងនៅពីការច្រើនក្រណថាឲ្យតែបានប្រង់សេហើយនឹងសម្អាតខាងក្នុងបានយើងប្រើការមវៈសិនក្នុងវិធីបន់កាន់បិណ្ឌខាងមុខនេះហើយវគ្គតតបន្តទៅនោះគឺត្រូវបន្តពិចារសាផាយគឺការងារកសាងបលាំងព្រះនៅក្នុងសាលាឆាន់នឹងគ្រប់បលាំងព្រះបលាំងព្រះថ្មធំពោះនេះបលាំងព្រះនៅកន្លែងនេះទុកមកបលាស់សិនហ្នឹងដោយសារទុកស្ទូចព្រះដាក់ដោយសារព្រះអង្គធ្ងន់រាប់តោតអញ្ចឹងបើឲ្យឡានឬក៏ដឹកចូលមកប្រទេសផ្ដាស់ហ្នឹងគឺបែកតិចអស់ហើយអញ្ចឹងទុកមកបលាស់ដើម្បីស្ទូចព្រះអង្គដាក់តើឡើយយើងកសាងបលាំងព្រះរួចបានអរតនីយាងព្រះអង្គស្ទូចព្រះអង្គមកដាក់ក្នុងសាលាឆាន់ហើយបានចាក់ប្លង់សេបាត់អោមួយថ្ងៃនេះហើយសានតិចទៀតចឹងថ្ងៃនេះជាងប្រហែលហើយហ្មងចឹងញាតិញោមដែលធ្លាប់មកបន់កាន់បិណ្ឌនៅវត្តទូលហត់ជុំលំបាឥឡូវយើងបានចាក់សាប់ក្នុងសាលាឆាន់ហើយហើយងាយស្រួលញាតិញោមក្នុងការប្រកេតនឹងហាន់ប្រសងហើយហើយអបខាងប្រសងគុំនៅខ្វះខាតថវិកាទាំងស្រុងណាយើងដោយសារនៅវត្តកោយ៉ាន័យទូហត់ជុំនេះមិនមានចំណោជើងវត្តទេកូនវត្តនៅកណ្ដាលវិលស្រែជាត្រង់វត្តដំបងហើយវត្តក៏ទៅល្បីល្បាញគេឈ្មោះទៅមានតំណែងស្គាល់ទៅយកតែខំតែតូចតែមានត្រាប់ធាត់អីចាត់ពឹងលើប្រព័ន្ធសព្វតែនឹងគុំទេឯងត្រៃលោចំណោពុទ្ធបរិស័ទអ្នកមានសុខាតាមបានតាមព្រះប្រសង្ឃគង់នៅសកលទូតបដិបត្តិធម៌នៃវត្តកោយ៉ាន័យទូលធម៌ជុំហើយជួយព្រលបន្តមានសាលាឆាន់ប្រើហើយយ៉ាងទៀតមិនមែនកសាងដើម្បីចាប់បានសំឡងច្រើនទុកអីអត់ទេ
គឺកសាងដើម្បីយកមកប្រើការជាបន្តដូចជំរាបជូនម្ដងហើយម្ដងទៀតអញ្ចឹងអត់តាន់មានសាលាឆាន់ហើយអត់តាន់មានកន្លែងផ្សេងណាដើម្បីជំនួសសាលាឆាន់ដើម្បីពិភពសង្ឃលោកឆាន់និងឆាន់បាទក៏ដូចជាមានបន្ទឿនផ្សេងផ្សេងនោះនឹងជំនុំជួយចែករំលែកតតគ្នាជួយកសាងការសាលាឆាន់វត្តក៏យ៉ាងនេះជួយសន្តិភាពផងព្រោះ